សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងចែករំលែកមួយទៀតហើយគឺទាក់ទងទៅនឹងការកំណត់លេខរៀងអូតូនៅក្នុង Excel ដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាចង់ដាក់លេខរៀងនៅក្នុង Excel អ្នកទាំងអស់គ្នាត្រូវវាយលេខ1លេខ2ហើយអ្នកទាំងអស់គ្នា select បែបហ្នឹងហើយអ្នកទាំងអស់គ្នាអូសចុះក្រោមអញ្ចឹងការធ្វើបែបហ្នឹងគឺមានលក្ខណៈ U មែនទែនធ្វើឲ្យយើងមានលក្ខណៈធុញដូច្នេះហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការកំណត់លេខរៀងដោយស្វ័យប្រវត្តិដោយអ្នកទាំងអស់គ្នាគ្រាន់តែមើលតែម្ដងទៅគឺលេខរៀងហ្នឹងលោតអូតូដោយស្វ័យប្រវត្តិតោះអញ្ចឹងនេះគឺជាលេខរៀងដែលខ្ញុំបានកំណត់ហើយខ្ញុំចង់សាកបង្ហាញអ្នកទាំងអស់គ្នាឧទាហរណ៍ថាបើខ្ញុំលុបទិន្នន័យនៅខាងនេះលុបឈ្មោះលេខរៀងហ្នឹងវានឹងបាត់ហើយនៅពេលខ្ញុំវាយទិន្នន័យចូលមកវិញលេខរៀងហ្នឹងគឺមកវិញអ្នកទាំងអស់គ្នាឃើញគឺវាមកដោយស្វ័យប្រវត្តិហើយជាពិសេសជាងនេះទៅទៀតនៅពេលដែលអ្នកទាំងអស់គ្នាចង់លុបជួរណាមួយឧទាហរណ៍អ្នកទាំងអស់គ្នាចង់លុបជួរពីកដាលនេះបើសិនអ្នកទាំងអស់គ្នាអត់កំណត់លេខរៀងប្រើរូបមន្តស្វ័យប្រវត្តិទេនៅពេលដែលអ្នកទាំងអស់គ្នាលុបវានឹងបាត់លេខរៀងហើយលេខរៀងហ្នឹងគឺវាអត់ចេញតាមលំដាប់ទេប៉ុន្តែបើសិនអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំបែបនេះលេខរៀងរបស់យើងវានឹងលោតតាមលំដាប់ដដែលឧទាហរណ៍ខ្ញុំសូមលុបមួយទៀតខ្ញុំលុបជួរទី5និងជួរទី6នេះអ្នកទាំងអស់គ្នាគឺលេខរៀងហ្នឹងវាលោតតាមលំដាប់ទៀតទេបើសិនអ្នកទាំងអស់គ្នាអត់កំណត់បែបហ្នឹងទេគឺវាអត់លោតតាមលំដាប់ទេគឺប្រកាសជាឆ្លោះកន្លែងនេះហើយតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីការធ្វើទាំងអស់គ្នាអញ្ចឹងដំបូងខ្ញុំសូមលុបន័យទាំងអស់នេះសិនតោះអញ្ចឹងដើម្បីកំណត់លេខរៀងដោយស្វ័យប្រវត្តិបានអ្នកទាំងអស់គ្នាត្រូវប្រើរូបមន្តមួយអញ្ចឹងអ្នកទាំងអស់គ្នាចង់កំណត់រ៉ូណាអ្នកទាំងអស់គ្នា select រ៉ូហ្នឹងទៅឥឡូវខ្ញុំចង់កំណត់រ៉ូទី4នេះខ្ញុំសូមដាក់កន្លែងលេខរៀងហ្នឹងអ្នកទាំងអស់គ្នាវាយសញ្ញាស្មើខ្ញុំសូមមកវាយនៅខាងលើនេះគឺមានភាពងាយស្រួលបន្តមកទៀតអ្នកទាំងអស់គ្នាវាយពាក្យថារ៉ូហើយយើងបើកបាត់វងកញ្ចក់មកវិញបន្តមកអ្នកទាំងអស់គ្នាត្រូវដាក់សញ្ញាលេខដក1ហើយយើងមកមើលរ៉ូរបស់យើងនេះបើសិនជាអ្នកទាំងអស់គ្នាចង់ចាប់ផ្ដើមពីរ៉ូទី4នេះជាលេខរៀងទី1អញ្ចឹងអ្នកទាំងអស់គ្នាត្រូវមកមើលខាងលើនេះគឺមាន3រ៉ូនៅខាងលើវាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់ដកនឹង3អូខេដោយសារនេះរ៉ូរបស់ខ្ញុំនៅខាងលើលេខ4ហ្នឹងគឺមាន3រ៉ូអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់ដកនឹង3បន្ទាប់ហ្នឹងបើសិនអ្នកទាំងអស់គ្នាមាន4ឬក៏5រ៉ូអ្នកទាំងអស់គ្នាត្រូវដាក់ដកនឹងចំនួនប៉ុណ្ណឹងរ៉ូនៅខាងលើរ៉ូដែលយើងចង់កំណត់លេខរៀងទី1បន្តមកទៀតអ្នកទាំងអស់គ្នាអត់មានអីទៀតទេគឺយើងចុច enter នេះអ្នកទាំងអស់គ្នាអញ្ចឹងលេខរៀងយើងគឺបានហើយគឺលេខ1នេះនៅកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែអូសវាចុះក្រោមមករូបមន្តហ្នឹងនឹងវាចម្លងដោយស្វ័យប្រវត្តិនេះអ្នកទាំងអស់គ្នាឃើញទេហើយអ្នកទាំងអស់គ្នាអាចបញ្ចូលឈ្មោះបាននេះហើយឥឡូវខ្ញុំចង់លុបរ៉ូណាមួយបើសិនជាយើងលុបតើលេខរៀងហ្នឹងនឹងបាត់ដែរឬទេតោះអញ្ចឹងខ្ញុំសូមលុបរ៉ូទី5ទី6យើងចុច delete មកនេះអ្នកទាំងអស់គ្នាឃើញគឺលេខរៀងហ្នឹងគឺវាលោតតាមលំដាប់ដដែលឥឡូវខ្ញុំសូមលុបរ៉ូទី2ទី3នេះអ្នកទាំងអស់គ្នាឃើញគឺលេខរៀងហ្នឹងមកដដែលនេះគឺជារូបមន្តទី1អ្នកទាំងអស់គ្នាគឺស្មើរ៉ូបិទបើកវងកញ្ចក់ដកចំនួនរ៉ូនៅខាងលើលេខរៀងដែលយើងចង់កំណត់អញ្ចឹងឥឡូវយើងទៅមើលរូបមន្តទី2គឺមានលក្ខណៈរាងវែងបន្តិចប៉ុន្តែមានលក្ខណៈងាយស្រួលទេឧទាហរណ៍ថាបើសិនជាខ្ញុំចង់ឲ្យលេខរៀងនេះតលតែខ្ញុំវាយទិន្នន័យឈ្មោះខាងនេះបានលេខរៀងនឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើបានដូចគ្នាតោះអញ្ចឹងខ្ញុំសូមលុបអូខេអញ្ចឹងខ្ញុំសូមទាញអានេះឲ្យវែងបន្តិចដើម្បីងាយស្រួលមើលឥឡូវយើងចាប់ផ្ដើមកំណត់ខ្ញុំចង់កំណត់ថាឲ្យលេខរៀងនឹងចេញតាមលំដាប់ដោយស្វ័យប្រវត្តិដូចគ្នាប៉ុន្តែនៅពេលដែលយើងបញ្ចូលទិន្នន័យទៅលេខរៀងនឹងលោតបើសិនជាអត់មានទិន្នន័យបែបហ្នឹងគឺលេខរៀងនឹងគឺអត់លោតមកទេតោះអញ្ចឹងយើងចូលមកមើលអំពីការកំណត់ទាំងអស់គ្នាតោះអញ្ចឹងបន្តមកអ្នកទាំងអស់គ្នាចុចសញ្ញាស្មើដដែលតមកទៀតគឺយើងដាក់ if ហើយវងកញ្ចក់ហើយយើង select នេះកន្លែងរ៉ូដែលយើងចង់កំណត់ឈ្មោះនេះយើង select លើវាអញ្ចឹងមកបន្តមកទៀតគឺយើងដាក់សញ្ញាស្មើអញ្ចឹងមានន័យថាយើងកំណត់តម្លៃវាបើសិនជាកន្លែងនេះអត់ឈ្មោះតម្លៃពិតរបស់វាក៏អត់មានដែរអញ្ចឹងយើងដាក់សញ្ញាធ្មេញកណ្ដោ4ជាប់គ្នាបន្តមកទៀតអ្នកទាំងអស់គ្នាដាក់សញ្ញា comma 1ហើយយើងដាក់សញ្ញាធ្មេញកណ្ដោ4ទៀតនេះ4នៅអញ្ចឹងមកហើយយើងចុច comma ដដែលបន្តិចអ្នកទាំងអស់គ្នាវាយរូបមន្តចាស់ដដែល row បាត់បើកវងកញ្ចក់ហើយដកចំនួន row នៅខាងលើវានេះយើងមាន3 row អញ្ចឹងយើងដក3ដដែលបើសិនអ្នកទាំងអស់គ្នាមាន row តិចជាងហ្នឹងឬក៏ច្រើនជាងហ្នឹងអ្នកទាំងអស់គ្នាដកតាមចំនួនហ្នឹងទៅឥឡូវខ្ញុំសូមដាក់ដក3ដោយសារចំនួនរបស់ខ្ញុំគឺ3 row នៅខាងលើតោះបន្តិចអ្នកទាំងអស់គ្នាចុច enter អញ្ចឹងនៅពេលដែលយើងចុច enter ហើយអ្នកទាំងអស់គ្នាអត់ទាន់ឃើញលេខរៀងទេបន្តមកទៀតអ្នកទាំងអស់គ្នាអូសអស់មកក្រោមមកដើម្បីឲ្យរូបមន្តយើងជាប់អ្នកទាំងអស់គ្នាឃើញទិន្នន័យយើងមកគឺលេខរៀងនៅពេលដែលយើងមានឈ្មោះគឺមានលេខរៀង
ខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញគឺពេលដែលយើងវេឈ្មោះគឺលេខរៀងចេញតែម្ដងយើងអត់ចាំបាច់ពិបាកវែងឆ្ងាយទេឥឡូវយើងសាកលុបជួរកដាលពីនេះបើសិនជាយើងលុបតើលេខរៀងនៅលោតដែរឬទេនេះអ្នកទាំងអស់គ្នាគឺវាលោតតាមដំណាប់ដូចគ្នាតោះអូខេអញ្ចឹងការកំណត់លេខរៀងស្វ័យប្រវត្តិនៅក្នុង Excel គឺមានតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នាអាចប្រើរូបមន្តនេះបានហើយចុចក្រោយសូមចុច like share subscribe ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗសូមអរគុណសូមជម្រាបលា Thanks for watching. Like, Comments share, and subscribe.